Enterprises. បាទជំរាបសួរអតិថិជនរបស់ Sakura Motor Shop ថ្ងៃនេះដែរសូមណែនាំពុកម៉ែបងប្អូនឲ្យស្គាល់នៅប្រភេទម៉ូតូ Honda Beat បាទកម្លាំង 50cc ម៉ូតូនេះដែរគឺនាំចូលដោយផ្ទាល់ពីប្រទេសជប៉ុនបាទម៉ូតូដែលមានគុណភាពស្អាតស្អាតមែនទែនចូលសូមណែនាំពុកម៉ែបងប្អូនមើលដៃជើងទាំងអស់គ្នាបាទខ្លៅខ្សងស៊ីនបាទទឹកស្នាមស៊ីនស្អាតមែនទែនចាំពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ប្រភេទនេះអាចមកបាននៅSakura Motor Shop បាទខាងក្រុមហ៊ុនយើងខ្ញុំមាន free premium premium កលេអូខេចាំពុកម៉ែបងប្អូនអាចលែងបារម្ភបាទទៅលើការជួសជុលតាមនឹងការធានាលើការជួសជុលរយៈពេលពេញមួយខែបាទការជួសជុលរយៈពេលពេញមួយខែបាទចាំពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ជាវយកទៅប្រើប្រាស់បាទទីចិត្តចិត្តអ្នកទៅផ្សារទៅអីបាទត្រូវម៉ាច់តែម្ដងបាទងាយស្រួលបាទប្រភេទនេះបាទស្អាតមែនទែនទឹកថ្នាំស៊ីនដៃជើងអីបាទឬក៏សម្រាប់កូនកូនជិះទៅសាលារៀនគួររៀនអីបាទអាចមកបាទបាទអញ្ចឹងជើញពុកម៉ែបងប្អូនស្ដាប់នៅម៉ាស៊ីនទាំងអស់គ្នាបាទជើងឆែមជើងឆែមបាទស្អាតមែនទែនបាទស្អាតមែនទែនានេះគ្រឿងស៊ីនមកចប់បាទបងប្អូនបងលេងបារម្ភហើយបាទកាឃ្លាំងយើងខ្ញុំក៏មានម៉ូតូជាច្រើនទៀតបាទដូចជា Today Dio Dang Chino Palette Lot 4 Vino គ្រប់ model បាទប្រភេទនេះដែរក៏មានពណ៌ជាច្រើនបាទសម្រាប់ជ្រើសរើសមានពណ៌លឿងពណ៌ទឹកប៊ិចបាទពណ៌ខ្មៅពណ៌សអីមានច្រើនបាទបាទអញ្ចឹងពុកម៉ែបងប្អូនបើមានចំណាប់អារម្មណ៍កុំភ្លេច Sakura Motor Shop បាទឃ្លាំងយើងខ្ញុំមានលក់តែប្រភេទម៉ូតូដែលមានគុណភាពបាទលក់ទាំងទំនុកចិត្តបាទលែងជាបញ្ហាហើយបាទកុំភ្លេចម៉ូតូដែលមានគុណភាព Sakura Motor Shop បាទគុណភាពប្រទេសជប៉ុន